សម្ដេចធិបតីហ៊ុនម៉ាណែតគាំទ្រការបន្តសិក្សាលើគម្រោងអភិវឌ្ឍផ្លូវរត់ផ្លើងធុនស្រាលនៅរាជធានីភ្នំពេញខេត្តកណ្ដាលនិងខេត្តសៀមរាបនីព្រឹកខែទី17ខែតុលាឆ្នាំ2023សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអនុញ្ញាតឲ្យលោកលីឃ្រោប្រធានក្រុមប្រឹក្សាពិបាលក្រុមហ៊ុនហ៊ុនឆៃណាមេត្រូក្រុបចូលជួបសម្ដែងការគួរសមក្នុងឱកាសនៃការចូលរួមក្នុងវេទិកាខ្សែក្រវ៉ាត់និងផ្លូវលើកទី3 នៅរដ្ឋធានីបេកាំងនៅក្នុងចំនួននេះលោកលីខัวប្រធានក្រុមប្រឹក្សាពិភาลក្រុមហ៊ុនឆៃណាមេត្រូក្រុបបានថ្លែងអំណរគុណសម្ដេចធិបតីដែលបានផ្ដល់ឱកាសឲ្យរូបលោកនិងសហការីបានចូលជួបសំដែងការគួរសមព្រមទាំងបានជំរាបជូនសម្ដេចធិបតីអំពីវឌ្ឍនភាពនៃការសិក្សារបស់ក្រុមហ៊ុនលឺគំរងអភិវឌ្ឍផ្លូវរថភ្លើងធនស្រាលចំនួន2ខ្សែគឺ1គំរងផ្លូវរថភ្លើងធនស្រាលតភ្ជាប់ពីអាកាស៊ីនស្ថានអន្តរជាតិខេតសៀមរាបអង្គរ ទៅកាន់ក្រុងសៀមរាបនិង២គម្រោងផ្លូវរត់ភ្លើងធុនស្រាលតព្វឈរ២អាកាស៊ីនដ្ឋានអន្តរជាតិដីជូទៅកាន់រេដធានីភ្នំពេញដោយឡែកលោកប្រធានក្រុមប្រឹក្សាភិបាលក៏បានបញ្ជាក់បន្តបន្ថែមថាក្រមហ៊ុនកកនឹងសិក្សាអំពីលទ្ធភាពផ្សេងៗក្នុងការជួយស្រាវជ្រាវបន្តុកចរាចរណ៍នៅកម្ពុជាផងដែរជាការឆ្លើយតបសម្តេចធិបតីនាយករដ្ឋមន្ត្រីបានថ្លែងអំណរគុណនិងបានបញ្ជាក់អំពីការគ្រប់គ្រងចំពោះគម្រោងនានា ដែលក្រុមហ៊ុន China Metro Group បាននឹងកំពុងសិក្សានៅក្នុងប្រទេសកម្ពុជាពាក់ព័ន្ធនឹងការដោះស្រាយបញ្ហាចរាចរណ៍ព្រមទាំងបានផ្ដល់ជាអនុសាសន៍ដល់ក្រុមហ៊ុនឲ្យមានការគិតគូរសពគ្រប់ជ្រុងជ្រោយជាអាចការអភិវឌ្ឍផ្លូវដីធនស្រាលស្ពានអាកាសនិងផ្លូវក្រោមដីជាដើមលាក់